ហើយនៅក្នុងចម្រួនប្រជាចារណ៍ព្រះគម្ពីរជំនួនចំនួនយើងប៉ាស្កលអត់ណៃពាក្យរបស់លោកប៉ុលអាសាមានប្រយោគនៅក្នុងគ្រិនថូនខ្សែទី1ចំពោះទី10អាសាមានប្រយោគស្ម័គ្រយើងបាទយើងអសារយល់ដូច្នេះវាសំខាន់ស្ម័គ្រយើងស្គាល់ព្រះគម្ពីរសំមុនមេត្រីចាស់ហើយព្រះគម្ពីរសំមុនមេត្រីថ្មីណៃដើម្បីយល់ដោយសារលោកប៉ុលថាកិច្ចការដល់កើតឡើងនឹងគឺជាគំរូសម្រាប់យើង ជាគំរូស្ម័គ្រយើងធ្វើតាមរកាមិនធ្វើតាមធ្វើតាមគំរូល្អមិនធ្វើតាមគំរូអាក្រក់ដូចជាប្រចាំចាត្រង់សរសេរឡើងដើម្បីធ្វើជាគំរូសម្រាប់អប់រំយើងដើម្បីជួយយើងមិនធ្វើបាបនោះទេរកាធ្វើបាបនោះសូមស្លាយមួយទៀត ហើយការតែនេះកើតមានដល់ពួកលោកទុកជាមេមានហើយមានចែងទុកក្នុងគម្ពីរដើម្បីទុំមានពួកយើងដែលរស់នៅចំនួនក្រោយមកនេះដូច្នេះបានអ្នកណានឹកស្មានថាខ្លួនមានចំហពងមួយអ្នកនោះត្រូវត្រយ៉ាងចែងទៅចំពោះមួយទៅវិញអូខេសម្រាប់កិច្ចការទាំងឡាយហ្នឹងនៅក្នុងសម្ព័ន្ធមេត្រីចាសរសេរឡើងប្រចាំចាត្រង់ឯកសរសេរឡើងដើម្បីជាគំរូស្ម័គ្រយើងហើយ មួយទៀតដើម្បីអប់រំយើងហើយយើងស្គាល់អ្វីដែលគាត់ប្រហែលអង្គស្គាល់ដល់មិនគាត់ប្រហែលទេរបស់ព្រះអង្គដូច្នេះវាសំខាន់ស្ម័គ្រយើងអានពីសម្ព័ន្ធមេត្រីចាស់ដើម្បីស្គាល់សរុនទាំងប៉ុន្មានដល់ជាគំរូស្ម័គ្រយើងដើម្បីអប់រំយើងដែរសូមស្លាយមួយទៀតអូខេត្រៀមដើរលឿនត្រៀមមួយពីរបីយើងនៅដើរលឿនហើយតើយើងអាចរៀនអំពីអ្វីខ្លះ ពីសម្ព័ន្ធមេត្រីចាស់ទី1យើងរៀនថាមានធ្លាប់មានសង្គ្រាមខាងវិញ្ញាណនៅស្ថានរំសឹកនៅឋានសួគ៌បាទជាមេទេវតាមួយរូបហើយពួកទេវតាផ្សេងទៀតវាបះបោប្រឆាំងនឹងប្រជាជនដូច្នេះនេះគឺជាមេរៀនមួយដែលយើងអានពីព្រះគម្ពីរលោកុបិតព្រះគម្ពីរយោព្រះគម្ពីរផ្សេងៗទៀតណាយើងចាប់ចំស្វែងយល់ថាអូមានសង្គ្រាមមួយដែលកើតឡើង ហើយមានវិញ្ញាណអាក្រក់មួយមានវិញ្ញាណអាក្រក់ដែលបោះបោប្រឆាំងនឹងប្រជាជនដូច្នេះនេះគឺជាសេចក្តីបាត់មួយចំនួនដែលយើងអាចរៀនបានពីព្រះគម្ពីរសុនព្រមេត្រីចាស់មួយទៀតយើងរៀនពីប្រជាជនត្រូវបោះមិនដែនគេចេញពីឋានសួគ៌ពួកវាមេវិញ្ញាណអាក្រក់វិញ្ញាណអាក្រក់ហើយខ្លែកពីលើផែនដីយើងនេះ ហើយរស់នៅលើផែនដីយើងនេះចាក់ចេញពីឋានសួគ៌មិនដែនគេចេញដើម្បីរស់ណៃណាដល់ក្នុងអាកាសវិលហើយនៅលើផែនដីយើងនេះដែរសូមស្លាយមួយទៀតដែលយើងរៀនថែមទៀតព្រះជាម្ចាស់ទ្រង់ដាក់មនុស្សលោកដាក់លោកអារ៉ាមនាងអេវ៉ាណៅលើផែនដីជាកន្លែងដែលវិញ្ញាណអាក្រក់រស់នៅដើម្បីធ្វើជាទីហ៊ានរបស់ទ្រង់ដើម្បីយកឈ្នះសត្រូវរបស់ទ្រង់ សង្គ្រាមរវាងប្រជាជនានិងសាតាំងកើតឡើងមុនប្រជាជនបង្កើតលោកអាដាមនិងអេវ៉ាទ្រង់បង្កើតលោកអាដាមនិងអេវ៉ាដើម្បីធ្វើជាទាហានដើម្បីយកឈ្នះលើសត្រូវរបស់ទ្រង់ហើយយើងស្វែងយល់មួយទៀតថាប្រជាជនត្រូវមានគម្រោងការតែមួយនៅក្នុងសម្ព័ន្ធមេត្រីចាស់ដើម្បីជ្រើសរើសនេះគឺជាចំណុចដ៏សំខាន់ កន្លឹះមួយក្រុមហ៊ុនខ្នាតមួយជ្រើសរើសក្រុមគ្រួសារមួយហើយក្រុមគ្រួសារនឹងខ្លាចតាជាក្រុមគ្រួសារមួយដែលនាំព្រះសង្គ្រោះយើងមកនៅលើផែនដីយើងនេះដូច្នេះដើម្បីតែងតាំងព្រះជាម្ចាស់ឲ្យនៅលើផែនដីយើងនេះ มันไปตรงจรวดครองครัวซามวยยังนั่งเคินยังจำลิงยังนั่งรักษาไอ้นั่งเคินเชียร์ระเบียบดาวเทียมจ่าบางจรวดมนุษย์แม่กองจารบากวาดกองจารบากวาดกองจารบากวาดนำไปใครแต่เชียร์ครองครัวซามวยนำไปไอ้นำไปโน้เปรสังครูยังมาดาวช่วยสังครูมนุษย์เราเองนั่งยกชนะนั่งโน้มยังยกชนะเลยสตาร์ระมาตรง ស្លាយមួយទៀតយើងរៀនអំពីអត្តចរិតរបស់ព្រះទ្រង់ជាព្រះបែបណាទ្រង់ជាព្រះណាបង្កើតសកលលោកទាំងមូលយើងចង់ទ្រង់អនុញ្ញាតឲ្យយើងស្គាល់អត្តចរិតរបស់ទ្រង់ហើយយើងស្គាល់អំពីអ្វីដែលគាត់ប្រហែលទេរបស់ព្រះអង្គ
អ្វីដែលមិនប្រកបប្រហែលរបស់ព្រះអង្គតាមពីគំរូល្អគំរូអាក្រក់នៅក្នុងខ្សែរឿងទាំងប៉ុន្មានៅក្នុងព្រះគម្ពីរសូមព្រះមេត្រីចាស់បាទយើងរៀនអំពីអ្វីដែលទ្រង់ចុចចិត្តអ្វីដែលទ្រង់មិនចុចចិត្តដើម្បីឲ្យយើងធ្វើអ្វីដែលទ្រង់ចុចចិត្តហើយមិនធ្វើអ្វីដែលទ្រង់មិនចុចចិត្តបាទយើងស្គាល់របៀបរបស់ទ្រង់បានចុចចេះគ្រប់វិស័យនៅក្នុងជីវិតរបស់យើងទ្រង់បង្ហាញយើងទាំងសម្ព័ន្ធមេត្រីចាស់ ហើយសូមស្លាយមួយទៀតយើងរៀនអំពីកលការសែងទៀតកលការយើងហៅថា principle កលការគឺជាសេចក្តីបិទមួយចំនួនដែលមានប្រាប់ប្រាយាន គ្រូពេលវេលាគ្រូទីកន្លែងកលការមួយបាទចង់និយាយត្រង់មានសេចក្តីបង្រៀនមួយចំនួនដែលមានប្រយោជន៍សម្រាប់ជនជាតិអាមេរិកាំងមិនតែអត់មានប្រយោជន៍សម្រាប់ជនជាតិខ្មែរយើងត្រូវប្រយ័ត្នអំពីអ្នកណាដែលយើងអនុញ្ញាតអធិប្បាយនៅក្នុងក្រុមជនរបស់យើងចង្ការអ្នកមកគេបង្រៀនមេរៀនមួយដែលជាមេរៀនតាមបទពិសោធន៍របស់គេនៅប្រទេសអូស្ត្រាលីឬក៏ប្រទេសកាណាដាប្រទេសអាមេរិកប្រទេសអាល្លឺម៉ង់មានប្រយោជន៍តាមវប្បធម៌របស់គេមិនតែអ
ព្រះគម្ពីរទំនុកចម្កោមគឺជាព្រះគម្ពីរមួយកាន់គម្ពីរមួយដែលបើកសម្ដែងអំពីចម្រើនចិត្តរបស់មនុស្សលោកយើងសម្ដែងដាវីនជាពិសេសសម្ដែងដាវីនគាត់ជាមនុស្សម្នាក់ចង្ការសម្ដែងដាវីនគាត់ខឹងនឹងព្រះតែធ្លាប់ខឹងនឹងព្រះដែរធ្លាប់បាទធ្លាប់សូមគុំលោកដែរបាទបាទមិនជឿថាយើងអស់សង្ឃឹមជឿថាលោកដាវីនគាត់បង្ហាញអំពីអស់សង្ឃឹមរបស់គាត់ជាបង្ហាញអំពីចម្រើនចិត្ត បាយយើងអានលទ្ធិចិត្តយើងដែរអូខ្ញុំមានអារម្មណ៍ដូចគ្នាគាត់ហើយយើងអានហើយគាត់បង្ហាញយើងអំពីរបៀបដោះស្រាយស្នារបួសនៅក្នុងចម្រើនចិត្តរបស់យើងដែរយើងអំពីសេចក្តីជឿឆាប់របស់គេសេចក្តីសង្ឃឹមរបស់គេសេចក្តីភ័យខ្លាចរបស់គេដាក់ក្នុងព្រះគម្ពីរសំពន់មេត្រីចាស់ដែរហើយយើងយល់អំពីកិច្ចការដល់ប្រជាជាតិនឹងធ្វើនៅអនាគតដែរដើម្បីផ្ដល់សេចក្តីសង្ឃឹមហើយពីតំនាយប្រាប់យើងអំពីកិច្ចការដល់ទ្រង់នឹងធ្វើក្ន
ដែលយើងត្រូវធ្វើគឺយើងត្រូវស្គាល់ពីរបៀបធ្វើភាសារបៀបធ្វើផ្សេងពីយើងសប្តាហ៍ហ្នឹង បន្តែយើងមានគន្លឹះមួយចំនួនដើម្បីជួយយើងយល់ទីមួយសូមស្វែងយល់តើហើយព្រះគម្ពីរសម្ពន្ធមេត្រីថ្មីពន្យល់អំពីសម្ពន្ធមេត្រីចាស់បកស្រាយអំពីព្រះគម្ពីរសម្ពន្ធមេត្រីចាស់ជួនកាលយើងមានគ្រីស្ទបុរសមួយចំនួនជួនកាលជាគ្រូអធិប្បាយមួយចំនួនគេយកខគម្ពីរមួយមកពីសម្ពន្ធមេត្រីចាស់ហើយបញ្ជាឲ្យយើងធ្វើតាមបន្តែចង់និយាយត្រង់វាគេបកស្រាយខុស យើងប្រើប្រាស់សម្ពន្ធមេត្រីថ្មីដើម្បីបកស្រាយនិងពន្យល់អំពីសម្ពន្ធមេត្រីចាស់ដើម្បីយល់ច្បាស់អំពីគម្ពីរហេប្រូគម្ពីរហេប្រូសរសេរឡើងដើម្បីពន្យល់ច្បាស់អំពីក្រឹត្យវិន័យរបស់ព្រះជាម្ចាស់នៅសម្ពន្ធមេត្រីចាស់បាទដូច្នេះសូមប្រយ័ត្នអំពីមនុស្សម្នាក់យកខគម្ពីរមួយមកពីសម្ពន្ធមេត្រីចាស់ប្រាប់យើងតែយើងត្រូវធ្វើតាម
តើស្វែងរកតើមានខកអំពីបាត់នឹងដូចគ្នានៅក្នុងសុភមង្គលថ្មីថ្មីឬអត់ទូទីហោមួយមិនចង់យកពេលវេលាថ្ងៃសាបាតថ្ងៃសាបាតបាទជាតិនៅក្នុងគរមីនេទាំង10របស់ព្រះទី1ទី3ទី1ទី2ទី3ទី4គោរពថ្ងៃសាបាតអូដូច្នេះយើងតាគោរពថ្ងៃសាបាតដល់គោរពថ្ងៃសាបាតតាមគរមីនេរបស់ព្រះនៅក្នុងសម្ពន្ធមេត្រីចាស់មានថាយើងមិនអាចចេញពីផ្ទះរបស់យើងទល់តែសោះថ្ងៃសៅថ្ងៃសៅជាថ្ងៃសាបាតបន្តែតាមគតិវិធិរបស់លោកម៉ូសេតើប៉ុនជាមួយថ្ងៃសាបាតយើងមិនអាចធ្វើមហោបទេមិនអាចដោះស្រាយបញ្ហាកោរបស់យើងឆ្ងាយរបស់យើងសត្វទាំងប្រមាណរបស់យើងមិនអាចចេញពីរបស់យើងនេះគឺជាសេចក្តីបង្រៀនអំពីថ្ងៃសាបាតដូច្នេះចង់សួរតើគ្រីស្ទរបស់យើងតើគោរពថ្ងៃសាបាតឬអត់សិក្សានៅក្នុងព្រះគម្ពីរសុភមេត្រីថ្មីគេអត់គោរពទេអត់មានយើងមើលពីក្រឹតវិន័យទី1យើងឃើញនៅក្នុងសុភមេត្រីថ្មីក្រឹតវិន័យទី2យើងឃើញក្រឹតវិន័យទី3យើងឃើញក្រឹតវិន័យទី5 6 7 8 9 10យើងឃើញទាំងអស់នៅក្នុងសុភមេត្រីថ្មីលោកប៉គាត់បង្រៀនគាត់បញ្ជាក់ថានេះជាសេចក្តីបង្រៀននេះគឺជាសេចក្តីមួយចំនួនស្មាគ្រីបុរសយ៉ាងណាបន្តែសម្រាប់ក្រឹតវិន័យទី4គោរពថ្ងៃសាបាតអត់ឃើញអត់ឃើញសោះនៅក្នុងសុភមេត្រីថ្មីយើងឃើញនៅក្នុងគម្ពីរម៉ាថាយម៉ាកុលលូកាយូហានដែលសារព្រះយេស៊ូវព្រះយេស៊ូវទ្រង់រស់ព្រះយេស៊ូវទ្រង់រស់នៅក្នុងក្រមសុភមេត្រីចាស់សុភមេត្រីសុភមេត្រីថ្មីកាលឡើងនៅព្រះយេស៊ូវរស់ឡើងវិញបន្តែសម្រាប់ម៉ាថាយម៉ាកុលលូកាហើយសារនឹងប៉ុនមែននៅក្នុងគម្ពីរនឹងសត្វតែនៅក្នុងក្រមសុភមេត្រីចាស់ណាឡើយរហូតដល់ព្រះយេស៊ូវរស់ឡើងវិញហើយទ្រង់ចង់សម្ពន្ធមេត្រីថ្មីជាមួយយើងដូច្នេះព្រះគម្ពីរសម្ពន្ធមេត្រីថ្មីពន្យល់នៅបាក់ខ្សែអំពីសម្ពន្ធមេត្រីចាស់ដូចជាចង់សួរតើសេចក្តីប៉ាត់មួយចំនួននៅក្នុងសម្ពន្ធមេត្រីចាស់ពាក់ដូចគ្នានៅក្នុងសម្ពន្ធមេត្រីថ្មីឬអត់ហើយមួយទៀតខគម្ពីរមួយដល់ច្បាស់រកាសាក់រួមមួយដល់ច្បាស់ពន្យល់អំពីខគម្ពីរមួយដែលមិនច្បាស់ដែរជាការយមានព្រះបុរសមួយចំនួនគេសួរគ្នាអំពីខគម្ពីរមួយដល់ខគម្ពីរនោះមិនច្បាស់ដែរយើងដល់យើងមិនដឹងវាមិនច្បាស់ប៉ុន្តែយើងត្រូវរកខគម្ពីរមួយដែលច្បាស់ដូច្នេះយើងមិនមែនការសាងកុលតិរបស់យើងយើងមិនមែនការសាងទំនៀមទម្លាប់របស់យើងពីលើខគម្ពីរមួយដែលមិនច្បាស់ទេយើងការសាងកុលតិរបស់យើងពីលើខគម្ពីរមួយដែលច្បាស់ស្រួលសម្រាប់យើងយល់ស្រួលសម្រាប់យើងពន្យល់សូមស្លាយមួយទៀតតាមពិតយើងថាព្រះគម្ពីរសម្ពន្ធមេត្រីចាស់បន្តែតាមពិតនៅក្នុងព្រះគម្ពីរសម្ពន្ធមេត្រីចាស់របស់យើងមានសម្ពន្ធមេត្រី7ទៀតនៅក្នុងដូច្នេះយើងថាសម្ពន្ធមេត្រីចាស់មិនមែនតែជាសម្ពន្ធមេត្រីតែមួយទេបន្តែនៅក្នុងទំព័រព្រះគម្ពីរសម្ពន្ធមេត្រីចាស់នឹងតាមពិតមានសម្ពន្ធមេត្រីទាំង7ទៀតសម្ពន្ធមេត្រីដែលព្រះជាម្ចាស់ចង់ជាមួយលោកអាដាមនៅសួនជាអេដិនព្រះសម្ពន្ធមេត្រីដែលត្រង់ចង់ជាមួយលោកណូអេសម្ពន្ធមេត្រីត្រង់ចង់ជាមួយលោកអាប់រ៉ាហាំពីរឬបីទៀតសម្ពន្ធមេត្រីត្រង់ចង់ជាមួយលោកម៉ូសេចង់សម្ពន្ធមេត្រីដែលត្រង់ចង់ជាមួយជនជាតិអ៊ីស្រាអែលមានច្រើនមួយទៀតចង់សម្ពន្ធមេត្រីដែលត្រង់ចង់ជាមួយស្ដេចដាវីតមានច្រើនសម្ពន្ធមេត្រីមិនមែនតែមួយទេប៉ុន្តែមានយ៉ាងហោចណាស់7ទៀតនៅក្នុងព្រះគម្ពីរសម្ពន្ធមេត្រីចា៎ហើយសម្ពន្ធមេត្រីថ្មីគឺជាសម្ពន្ធមេត្រីដែលចងក្រៃបំផាត់ហើយនឹងប្រសើរជាងគេបើយើងអានពីព្រះគម្ពីរហេប្រ៊ូប្រាប់យើងច្បាស់ណាស់សម្ពន្ធមេត្រីថ្មីជាសម្ពន្ធមេត្រីចងក្រៃបំផាត់របស់ព្រះជាម្ចាស់ហើយជាសម្ពន្ធមេត្រីមួយដែលប្រសើរជាងគេដែរដែលខ្លាំងជាងគេដែលធំជាងគេដែលសំខាន់ជាងគេហើយសូមស្លាយមួយទៀតមានសេចក្តីប៉ាត់មួយចំនួននៅក្នុងព្រះគម្ពីរសម្ពន្ធមេត្រីចាស់ដែលសម្រាប់ជនជាតិអ៊ីស្រាអែលប៉ុណ្ណោះមិនមែនសម្រាប់មហោបអំពីមហោបដែលព្រះជាម្ចាស់ហាមគេទទួលទានវាសម្រាប់គេហើយសំលៀកបំពាក់ដែលត្រង់បញ្ជាឲ្យគេហើយស្លៀកពាក់បែបនេះមិនស្លៀកពាក់បែបនេះជាសត្វតែសម្រាប់ជនជាតិអ៊ីស្រាអែលមិនមែនសម្រាប់ជនជាតិខ្មែរមិនមែនសម្រាប់គ្រីស្ទបុរសនៅសម្ពន្ធមេត្រីថ្មីទេមិនតែត្រង់រៀបចំសម្រាប់ពួកគេនៅសម័យរបស់គេមិនមែនសម្រាប់យើងទេហើយមាន
សិករិបមួយចំនួននៅសម្ព័ន្ធមេត្រីចាស់ដល់ផ្លាស់ប្ដូរនៅក្នុងសម្ព័ន្ធមេត្រីថ្មីសូមស្លាយមួយទៀតមានរូបភាពមួយបាទយើងមានសិករិបមួយចំនួនដល់រៀបចំនៅក្នុងសម្ព័ន្ធមេត្រីចាស់ដល់មានប្រយោជន៍វាចូលដល់ Church Kang មានថាវាចូលដល់សម្ព័ន្ធមេត្រីថ្មីអបានចូលទេវាបានសម្រេចហើយមិនមែនសម្រាប់គ្រីស្ទានយើងទេប៉ុន្តែប្រជាជាតិរៀបចំសម្រាប់ជនជាតិអ៊ីស្រាអែលឈប់តែម្ដងមិនបានចូលក្នុងសម្ព័ន្ធមេត្រីថ្មីទេបានសម្រេចហើយឧទាហរណ៍មួយថ្វាយយ៉ាងបូជាបាទយើងថ្វាយយ៉ាងបូជាអត់ឃើញនៅក្នុងសម្ព័ន្ធមេត្រីថ្មីទេសត្វតែសម្រាប់ជនជាតិអ៊ីស្រាអែលនៅសម្ព័ន្ធមេត្រីចាស់ដូច្នេះនេះគឺជាសេចក្តីប្រាប់មួយចំនួនដ៏សំខាន់សម្រាប់ពួកគេមិនតែវាមិនមែនសម្រាប់យើងនៅសម្ព័ន្ធមេត្រីថ្មីទេដូច្នេះយើងចូលដល់ Church Kang ឬក៏ចូលដល់សម្ព័ន្ធមេត្រីថ្មីឈប់តែម្ដងអត់បានចូលទេមានច្រើនហើយសាបាថ្ងៃសាបាមហោមដល់ប្រជាជាតិមិនអនុញ្ញាតឲ្យគេបរិភោគហើយអនុញ្ញាតឲ្យគេបរិភោគវាសម្រាប់ជនជាតិអ៊ីស្រាអែលយើងអត់ឃើញតាមពិតយើងឃើញខកគម្ពីរច្រើននៅក្នុងសម្ព័ន្ធមេត្រីថ្មីញ៉ាំអីក៏បានលោកប៉ូលថាញ៉ាំអីក៏បានញ៉ាំប្រហុកក៏បានហើយញ៉ាំអីដែលយើងចូលចិត្តញ៉ាំហើយយើងមានសេរីភាពប៉ុន្តែសម្រាប់ជនជាតិអ៊ីស្រាអែលអត់បានទេដូច្នេះនេះគឺជាសេចក្តីប្រាប់មួយចំនួនសម្រាប់ជនជាតិអ៊ីស្រាអែលមិនតែមិនមែនសម្រាប់គ្រីស្ទានយើងដែរដូច្នេះយើងត្រូវស្វែងរកចម្លើយនៅក្នុងសម្ព័ន្ធមេត្រីថ្មីកុំពីសេចក្តីប្រាប់មួយចំនួននៅក្នុងសម្ព័ន្ធមេត្រីចាស់មួយទៀតជាសេចក្តីប្រាប់មួយចំនួនដែលចូលឆ្លងកាត់ផាត់ពីជាឆ្កងពីថាវាមានប្រយោជន៍សម្រាប់សម្ព័ន្ធមេត្រីចាស់មានប្រយោជន៍សម្រាប់សម្ព័ន្ធមេត្រីថ្មីដែរគឺគ្រប់វិន័យប៉ះពាល់នឹងសីលធម៌កុំធ្វើមកគុំប្រែខ្លាំងខ្លាយកុំសាងរូបសំណាកទេគ្រប់អពុកម្ដាយហើយនឹងកុំប្រព្រឹត្តអំពើផិតក្បត់ហើយកុំលក់គេកុំកុហកគេផ្សេងផ្សេងនេះជាសេចក្តីប្រាប់មួយចំនួនសម្រាប់ជនជាតិអ៊ីស្រាអែលដល់ចូលដល់សម្ព័ន្ធមេត្រីថ្មីដែរតែស្អីយើងសិក្សាយើងឃើញខុសគម្ពីរច្រើនដល់បញ្ជាក់ថានេះជាសេចក្តីប្រាប់មួយចំនួនមានច្រើនទៀតប៉ុន្តែមានសេចក្តីប្រាប់មួយចំនួនដែរសម្រាប់សម្ព័ន្ធមេត្រីចាស់ដល់ចូលនឹងសម្ព័ន្ធមេត្រីថ្មីបន្តែវាផ្លាស់ប្ដូរឧទាហរណ៍មួយគឺជាថ្វាយញាមបូជាគ្រីស្ទបុស្សយើងញាមមិនមែនថ្វាយញាមបូជាជាសម្រាប់កូនឈាមមួយរូបហូរឈាមតែបន្តែយើងថ្វាយញាមបូជាផ្សេងទៀតបាទយើងថ្វាយញាមបូជាជាសេចក្តីលះបង់របស់យើងជាដង្វាយរបស់យើងជាពាក្យសរសើររបស់យើងនៅក្នុងព្រះគម្ពីរហេប្រ៊ូជំពូកទី13បាទព្រះជាម្ចាស់ទ្រង់គប់ប្រហាទេនឹងញាមបូជាមួយដែលយើងថ្វាយគឺជាពាក្យសរសើររាល់ចេញពីមាត់របស់យើងដូច្នេះជាសេចក្តីប្រាប់មួយដែលជាសេចក្តីប្រាប់មួយចំនួនដែលមានប្រយោជន៍សម្រាប់ជនជាតិអ៊ីស្រាអែលតែចូលសម្ព័ន្ធមេត្រីថ្មីវាផ្លាស់ប្ដូរបាទដូចគ្នាដែរសម្រាប់បូជាចាស់ពីមុនមានក្រុមគ្រួសារមួយក្រុមគ្រួសារលេវីលោកលេវីគាត់ជាបូជាចាស់គាត់ជាអ្នកបម្រើវិហាររបស់គេប៉ុន្តែនៅក្នុងសម្ព័ន្ធមេត្រីថ្មីយើងមានក្រុមបូជាចាស់ដែរប៉ុន្តែយើងទាំងអស់គ្នាដែលជឿលើព្រះយេស៊ូវគ្រីស្ទយើងជាក្រុមបូជាចាស់ពេត្រុសខ្សែទី1ចំពុតទី2ហើយបញ្ជាក់ណាដែលយើងទាំងអស់គ្នាដូច្នេះវាបូជាចាស់មែនក្រុមបូជាចាស់មែនប៉ុន្តែវាផ្លាស់ប្ដូរនៅក្នុងសម្ព័ន្ធមេត្រីថ្មីមិនមែនជាមួយគ្រួសារទេប៉ុន្តែជាក្រុមបូជាទាំងអស់គ្នាដំណាក់របស់ព្រះវិហាររបស់ព្រះដល់សម្ព័ន្ធមេត្រីចាស់បាទមានកន្លែងមួយនៅទីក្រុងយេរូសាឡិមជាវិហារបន្តែនៅក្នុងសម្ព័ន្ធមេត្រីយើងមានវិហារដែរនេះមិនមែនជាវិហារទេអាគាររបស់យើងមិនមែនជាវិហារទេបន្តែរូបកាយរបស់យើងជាវិហារជាដំណាក់របស់ព្រះដូច្នេះយើងនៅតែមានព្រះវិហារនៅតែមានវិហារនៅតែមានដំណាក់បន្តែវាផ្លាស់ប្ដូរនៅក្នុងសម្ព័ន្ធមេត្រីថ្មីបាទដូច្នេះនេះគឺជាសេចក្តីណែនាំនៃរឿងទី1ដល់ណែនាំឲ្យយើងយល់ពីសេចក្តីប៉ុមួយចំនួនអំពីតាប្រកំពីសម្ពន្ធមេត្រីចាស់វាខុសគ្នាពីសម្ពន្ធមេត្រីថ្មីយ៉ាងម៉េចដែរនឹងមានប្រយោជន៍អីសម្រាប់យើងអូខេសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំតាព្រះយេស៊ូវយើងខ្ញុំអរព្រះគុណទ្រង់សម្រាប់ព្រះបន្ទូលរបស់ទ្រង់ដែលមានប្រយោជន៍សម្រាប់គ្រប់វិស័យរបស់យើងហើយយើងញោមសូមព្រះអង្គសូមប្រោសប្រាសមេរៀននេះគ្រាន់តែណែនាំព្រះអង្គយើងបង្រៀនលឿនបង្រៀនតែអស់ប្រហែល40នាទី
សង្ខេបព្រះអង្គមិនតែសូមប្រាស់ប្រាស់មេរៀននេះដើម្បីអប់រំយើងនិងជួយយើងចាប់ផ្ដើមចង់ស្គាល់ថែមទៀតអំពីព្រះគម្ពីរសម្ពន្ធមេត្រីចាស់ព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងអធិដ្ឋានអាមែន